ថ្ងៃនេះយើងរៀនប្របាបយើងនិយាយប្របាបអីយើងរៀនប្របាបអាប្របាបអានេះប្រជុំជាមួយអាប្របាបនេះមួយប្របាបនេះប្របាបសំតោះអានេះនៃប្រជុំនេះប្រសពប្រសពនេះប្របាបប្រសពប្របាបប្រសពអញ្ចឹងយើងរៀនប្របាបអានេះប្រជុំជាមួយប្របាបនេះកាលណាពាក្យថាប្រជុំនេះគឺប្រកាសជាអីកាលណាប្រជុំនេះប្រកាសទៅជាបូកហើយប្រជុំនេះបើនិយាយពីប្របាបវិញគឺយើងត្រូវបដូរវាទៅពីប្រជុំទៅសញ្ញាបូកដល់អាប្រសពនេះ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 យើងអត់ចង់រោប្រភេទនេះទេគឺយើងត្រូវដូរវាទៅជាគុណណាគឺយកប្របាបនេះគុណប្របាបនេះបើប្រជុំយកប្របាបនេះបូកប្របាបនេះដល់នេះយកប្របាបនេះគុណប្របាបនេះតើប្របាបប្រភេទនេះគេប្រើនៅកលតិសណាគេប្រើក្នុងកលតិសណាគ្រូនឹងយកឧទាហរណ៍មួយមកបញ្ជាក់នេះយើងបានឃើញលើកមុនថាគ្រូបានជពាក់លើកមុនជពាក់ថាបើសិនជាក្នុងការភ្នាល់បាល់បើយើងក្នុងការសុទ្ធភេណន្តីគ្រូបញ្ជាក់ស្ថានភាពសិនក្នុងការសុទ្ធភេណន្តីអាមានសមត្ថភាពថាសង្ឃឹមត្រត់ 70% សុទ្ធចូល B រៀងអន់តិចមានសមត្ថភាពត្រឹមតែ 60% ក្នុងការត្រត់ចូលបើខ្ញុំភ្នាល់យក A ខ្ញុំសង្ឃឹម 70% បើខ្ញុំភ្នាល់យក B ខ្ញុំសង្ឃឹម 60% តែបើខ្ញុំភ្នាល់ A ឬ B ណែមិនមែនយកតែ A ទេ A ឬ Bអាឬបេហ្នឹងមានន័យថាម៉េចភាសាខ្មែរអាឬបេនេះគឺមានន័យថាក្នុងចំណោម2នាក់ហ្នឹងអាទាត់ចូលតឯងឲ្យតអាទាត់ចូលក៏ខ្ញុំឈ្នះឲ្យតបេទាត់ចូលក៏ឈ្នះមិនចាំបាច់អានិងបេទាត់ចូលព្រមគ្នាទេមិនចាំបាច់ទាត់តែ2នាក់ទាត់ចូលទាំង2ទេក្នុងហ្នឹងមួយណាក្នុងចំណោមហ្នឹងមួយណាទាត់ចូលក៏ខ្ញុំឈ្នះដែរដល់បើខ្ញុំភ្នាល់អញ្ចឹងខ្ញុំសង្ឃឹមច្រើនណាស់សង្ឃឹមអីខ្ញុំសង្ឃឹមយ៉ាងតិចក៏ 70% ដែរយ៉ាងតិចក៏សង្ឃឹម 70% ដែរព្រោះអមារបស់គ្រាន់តែអាតឯងនេះគឺ70ទៅហើយចុះខ្ញុំពឹងពាក់កម្លាំង2ប៉ុន្តែកុំច្រឡំមិនមែន100មែន 130% ទេមែន 130% តិចយកបូកវាច្រឡំបរោតអឺមែន 130% ទេមិនក៏ថាអញ្ចឹងកាលណា 130% គឺយើងភ្នាល់ត្រូវតែឈ្នះ 100% ហើយព្រោះកណ្ដាល 100% គឺឈ្នះប្រកាសហ្មងចុះមក130វាលើសអាប្រកាសទៀតតាមកពិតអត់ទេណាជាងការអាទាត់អត់ចូលអត់នៅសល់ឱកាសនៅសល់បេទៀតទេចុះបេទាត់អត់ចូលទៀតយើងមិនចាញ់អញ្ចឹងយើងគ្រាន់តែដឹងថាឱកាសរបស់យើងវាច្រឡោះពីអីច្រឡោះពី70ច្រឡោះពី70ទៅអីទៅ100ច្រឡោះពី70ទៅ100ច្រឡោះប៉ុណ្្នឹងទេក្នុងច្រឡោះហ្នឹងទេគឺអាចប៉ែតអាចកៅទីទីហោរខ្ញុំមកដឹងគឺអាចច្រឡោះប៉ុណ្ណឹងឥឡូវយើងចង់ដឹងថាប្រមាណយើងចង់បឹងកៅមុនខ្ញុំបានសួរដែរណាហើយខ្ញុំអត់ឆ្លើយទេខ្ញុំថាចាំមេរៀនក្រោយមានចាំទេឥឡូវខ្ញុំនឹងឆ្លើយបញ្ជាក់ថាតើប្រមាណអាចប៉ែតណាតើប៉ែតប្រមាណប៉ែតស្ដើងឬក៏ប៉ែតក្រាស់អាហ្នឹងឧទាហរណ៍អញ្ចឹងឥឡូវចង់ដឹងអញ្ចឹងខ្ញុំនឹងយើងធ្វើវិចារណ៍
ធ្វើធ្វើវិចារទៅនឹងរកឲ្យឃើញថាតើវាពិតប្រកបនឹងប្រមាណទៅឥឡូវអបាយខ្ញុំឲ្យអាតតមុនណាខ្ញុំឲ្យអាតតមុនហើយបន្តមកខ្ញុំឲ្យបេតតមុនម្ដងឥឡូវគេមានញែកពីករណីអំអាតតមុនបើអាតតមុនយើងមើលបើអាតតមុនបើអាតតមុនហាមតាមធម្មតាអាតតមុនមិនមែនដាក់ផ្លុកអាតតចូលវាអាចចូលនិងអាចមិនចូលវាអាចចូលនិងអាចមិនចូលអញ្ចឹងខ្ញុំប្រើអាសញ្ញានេះគឺមិនចូលអានេះគឺអីគឺចូលចូលឬមិនចូលចូល70មិនចូល30%ឃើញទេយើងញែកមានពីរករណីអបមាបើអាតតចូលបើអាតតចូលចប់ហើយអត់ឲ្យតតទៀតទេបើអាតតចូលហើយមានអីទៀតបើយើងឈ្នះហើយចាំបាច់ឲ្យបេតតនាំហត់អីរឿងដែលពិបាកខ្លាចវាអាវាអត់ចូលកណាអាអត់ចូលយើងអត់តន់ចប់ទេយើងបន្តឲ្យបេតតទៀតយើងមានឱកាសមួយទៀតព្រោះយើងភ្នាល់ពីណាអាឬបេនេះមិនអាតតអត់ចូលចប់តែម្នឹងទេគឺអាតតអត់ចូលយើងត្រូវមានឱកាសឲ្យបេតតទៀតណែណែអានេះចំណងគ្នាណាណែណែអាមិនចូលនឹងបេតតបន្តទៀតអញ្ចឹងវាទៅជាប្របាប្របាប្រជុំប្របាប្រជុំអាប្រជុំនឹងអានេះនេះអាមិនចូលអានេះប្របាអីប្របាប្រសពអាមិនចូលនឹងបេតតនឹងអាមិនបើអាមិនចូលនឹងបេតតមិនមែនអាមិនចូលចប់ទេមិនមែនអាមិនចូលចាញ់ទេអត់ទាន់ចាញ់ទេត្រូវមើលអាបេតតទៀតនឹងបេតតអញ្ចឹងហើយបានចំណោតនោះវាទៀមទាត្រូវការអាប្រជុំអាមិនចូលប្រសពមួយបេតតអញ្ចឹងប្រសពនេះហៅប្រសពប្រជុំផងប្រសពនឹងប្របាកនឹងប្របាកអីប្រសពផងអញ្ចឹងនេះជាប្របាកអញ្ចឹងយើងសេមិនយើងសេប្របាកកាលណាប្របាកប្របាកនោះស្មើអីកាលណាប្របាកអាឬបេនេះវាតែងតែវាតែការបោកហើយខ្ញុំដោពីប្រជុំវាផ្លាស់ទៅបោកហើយនេះបោកឃើញទេពេលបោកពេលដែលបានបោកពេលបានបោកខ្ញុំអត់ត្រូវការទុកទេវាអានេះប្រសពខ្ញុំត្រូវដោទៅអីគុណទៀតហើយគុណដោតខ្ញុំដោគុណពេលនេះយើងឃើញហើយពេលនេះយើងឃើញអីយើងឃើញយើងមានប្របាពេលអាស្គាល់អត់ពេលអាអូពេលអានេះ70%អានេះពេលអីពេលមិនអាមិនចូលសំទោសអាមិនចូលអាមិនចូលអាមិនចូលយើងឃើញបានយើងស្គាល់ហើយអាមិនចូល30%ស្គាល់ហើយចុះពេលបេស្គាល់ហើយនេះ60%អញ្ចឹងតម្លៃនេះសិតតម្លៃលេខដែលយើងស្គាល់ហើយយើងជំនួសទៅឃើញជំនួសទៅយើងស៊ីសងទៅណែនេះ30%ហ្នឹង30%មកពី30ចែកនឹង100ណានេះអានេះប្រភពនេះបើពី30លើ100គេបើគេសេទៅកាត់ស្រួលមើលអានេះ30%តែបើពេលធ្វើលេខគេអត់ទុកអញ្ចឹងទេធ្វើលេខអត់កើតទេគឺបំបែកវាទៅ30លើ100នឹងដូចគ្នាដែរអញ្ចឹងលទ្ធផលគឺ70%នេះ70លើ100បូក3គុណនឹង106សរុប00ទៅវាគឺ18 3គុណ6 18បូកទៅគឺ80បូកទៅគឺ88%ណាដូចដែលយើងក្រងទុកមែនដូចដែលយើងក្រងទុកលើកមុនខ្ញុំជពាក់ថាខ្ញុំដោះស្រាយលើខ្ញុំដោះស្រាយគ្រឿងមុនហើយចុះសិស្សសួរថាយីសង្ឃឹមនេះសង្ឃឹម 83% សង្ឃឹម 90 90% ហើយសង្ឃឹម 90% ចុះយើងធ្វើលេខមូលចុះសង្ឃឹម 90% ហើយអញ្ចឹងសង្ឃឹមច្រើនសង្ឃឹមច្រើនអញ្ចឹង
សួរថាចុកចុកបេនេះអាបេនទាត់បិញទាត់មុនបិញណាមិនបេឲ្យបេបេទាត់មុនវាយ៉ាងម៉េចលទ្ធផលនឹងយ៉ាងម៉េចដែរលទ្ធផលនឹងដូចគ្នាទេវានៅតែ 88% ឬទេបញ្ហាមួយសួរចឹងចឹងសិស្សខ្លះគាត់ថាមិនសង្ស័យទេដូចសង្ស័យហ្នឹងណាខ្លះយាមមិនមែន 83% ទេយើងចង់ដឹងចង់ដឹងថាតាអាទាត់មុនខ្លះប្រកែកគ្នាដែរខ្ញុំសួរច្រើនដងសួរសិស្សអាទាត់មុនបេទាត់មុនតាអ្នកលទ្ធផលយ៉ាងម៉េចនៅតែ 83% ទេខ្លះថាអេមែនទេគ្រូអត់ទេអត់ទេបើទាត់ទាត់មុនក្រោយនឹងខុសគ្នាគេថាអានេះបើឲ្យអាទាត់មុនមានប្រៀបជាងបើឲ្យបេទាត់មុនអាចតិចជាងភាគរយអាចតិចជាងពីព្រោះថាម៉េចខ្លះគេថាមកពីអានេះវា 70% អញ្ចឹងបើឲ្យអាទាត់មុនសង្ឃឹមបាន 83%តែបើឲ្យ B ទាត់មុនដោយសារ B សមត្ថភាពតែ 60% ចឹងអាចតិចជាងតើសួរថាតិចជាងឬតិចជាងយ៉ាងម៉េចយើងមើលមកតាមដានទៅក្នុងការទាត់ជាបាញ់ជាម្ដងហើយថាការណាទាត់វាឲ្យ B ទាត់វាមិនមែនចេះតែទាត់ចូលណាវាអាចទាត់ចូលវាអាចទាត់មិនចូលទាត់ចូល 60% ទាត់មិនចូលសមត្ថភាពវា 40% អញ្ចឹងយើងដឹងថាអមបើឲ្យ B ទាត់បើឲ្យ B ទាត់បើចូលអាហ្នឹងយើងឈ្នះលុយយើងអត់ត្រូវការឲ្យអាទាត់នាំហត់ទៀតទេអញ្ចឹងយើងសង្ឃឹមតែ 60% ទេចុះបើបេអត់ចូលបើបេអត់ចូលយើងឈប់អត់ទេអត់ឈប់ទេយើងបន្តឲ្យអីបន្តឲ្យអីឲ្យអាទាត់ទៀតបើអាទាត់មិនចូលទេអាហ្នឹងបានបញ្ចប់អញ្ចឹងឲ្យអាទាត់ទៀតកន្លែងនេះអត់ចប់ទេបើបេមិនចូលគឺទៅប្រសពហ្នឹងទៅមើលស្នាដៃអាទៀតអញ្ចឹងអាប្រូបាបនេះអាប្រូបាបប្រជុំដូចគ្នាអញ្ចឹងដូចនេះអញ្ចឹងយើងធ្វើលេខយើងប្រើផលបូកទៅបើណាប្រើផលបូកកាលណាយើងប្រើផលបូកកាលណាយើងប្រើផលបូកនៅសារនេះមួយអានេះយើងបំបែកទៅថាទៅផលអីផលគុណទៅលេខទាំងអស់នេះសិតតែលេខយើងស្គាល់ទាំងអស់នេះគឺលេខស្គាល់ណាស្គាល់ទាំងអស់ស្គាល់ទាំងអស់ស្គាល់ទាំងអស់ស្គាល់អស់យីចំនួនលេខទៅចំនួនទៅនេះ60នេះ 60% យី60លើ100 40នេះនេះអញ្ចឹងយើងឃើញតែអស់អញ្ចឹងយើងបូកតែឃើញបាន88%គឺ88%ដូចគ្នាចាំណាអាមុនក៏ដោយបេមុនក៏ដោយលទ្ធផលដូចលទ្ធផលដូចតែគ្នាទេលទ្ធផលដូចតែគ្នាទេលទ្ធផលដូចគ្នាលទ្ធផលដូចគ្នាអញ្ចឹងយើងធ្វើម៉េចសួរថាមានរបៀបណាមានរបៀបណាដែលអាចរោគឲ្យឃើញ 88% ទេរោគរបៀបមួយទៀតងាយខ្លីងាយខ្លីដូចដែរមេរៀនមុនខ្ញុំរោគយ៉ាងឃើញខ្លីហ្នឹង3បន្ទាត់ទេអញ្ចឹងខ្ញុំមិនចង់ប្រើរូបមន្តឲ្យញ៉ៃញ៉ៃអញ្ចឹងទេខ្ញុំចង់ប្រើរូបមន្តណាដែរដែលងាយតាមានទេមានទេរូបបច្ចៈឲ្យម្ដងទៀតថាសិស្សពេលដែលរោគឃើញលទ្ធផលហើយយើងកុំអាឈប់យើងត្រូវតែរិះរោគរបៀបមួយទៀតដែលខ្លីដើម្បីគូកងគ្នាតាវាត្រូវឬខុសនោះរបៀបមួយទៀតមានរបៀបមួយទៀតគឺបញ្ជាក់ម្ដងទៀតថាកាលណាទាត់នឹងយើងភ្នាល់ថា A ឬ B នឹងទិដ្ឋភាពវាអាចចេះវាអាច A បើ A ទាត់ចូលអានឹងវាឈ្នះបើ A ទាត់មិនចូលនឹងឲ្យឱកាស B ទាត់ម្ដងទៀតឲ្យ B ទាត់វិញបើ Bទាត់ចូលក៏យើងឈ្នះបើ B ទាត់អត់ចូលបើ B ទាត់អត់ចូលទើបយើងចាញ់អញ្ចឹងរឿងរបស់វាគឺថាយើងចាញ់ក្នុងករណីដែលអីយើងចាញ់ក្នុងករណីដែល B ទាត់មិនចូល
B ទាត់មិនចូលនិង A ទាត់មិនចូលណែយើងចាញ់ក្នុងករណីទាំងពីរអ្នកទាត់មិនចូលទើបយើងចាញ់អញ្ចឹងដើម្បីយើងចង់រកឈ្នះ A ឬ B ចង់រកឈ្នះយើងត្រូវរកចាញ់សិនធម្មតាភ្នាល់វាតែតែមានឈ្នះនិងចាញ់ឈ្នះនិងចាញ់នេះនេះយើងចាញ់ចាញ់គឺពីរអ្នកទាត់អត់ចូលទាំងពីរអញ្ចឹងបងថាB ទាត់មិនចូលនិង A ទាត់មិនចូលអានឹងយើងចាញ់ហើយតែយើងចាញ់ប្រមាណភាគរយយើងចង់ដឹងចង់ដឹងថាយើងចាញ់ប្រមាណភាគរយសិនមុននឹងរកអាឈ្នះភាគរយហ្នឹងមុននឹងរកអាឈ្នះ 83% សួរអាចាញ់ប្រមាណភាគរយសិនឥឡូវចាញ់នឹងប្រមាណនេះវាជាទៅជាអីទៅជាប្រសពកណាប្រសពយើងត្រូវកណាយើងរកប្របាបយើងរកប្របាបគុណបំបាយទៅគុណណាមិនគុណគុណយកនេះ B មិនចូលគុណ A មិនចូលចឹងគឺប្រមាណគឺ 12% គឺ 12% គឺ 12% យើងដឹងថាណែកាលណានេះយើងចាញ់អាចាញ់នឹងឈ្នះគឺវាបំពេញគ្នាបើមិនចាញ់គឺឈ្នះបើមិនឈ្នះគឺចាញ់វាបំពេញគ្នាកាលណាបំពេញគ្នាយើងប្រើប្របាបយើងប្រើប្របាបបំពេញពេបោពេស្មើនឹង1គឺ 100% អាចាញ់បើមិនចាញ់ឈ្នះបើមិនឈ្នះចាញ់ប៉ណ្ណាបោកចូលគ្នាស្នៀងចាញ់បោកនេះគឺ 100% ហើយធម្មតាលេខវាត្រូវមានចាញ់ស្នៀងចាញ់ហើយបើយើងចាក់ខ្ញុំចាក់ឈ្នះផងខ្ញុំចាក់ចាញ់ផងអញ្ចឹងមានរឿងអីទៅចាញ់វាត្រូវតែនៅដដែលនេះវាត្រូវ 100% ហើយអញ្ចឹងប្របាបនេះប្របាបនេះប្របាបនេះអាប្របាបញ៉ៃញ៉ៃនេះយើងតាងដោយពេអានេះ 12% 100% អញ្ចឹងយើងស្គាល់ពីហើយយើងមានអីប្របាបធ្វើដកទៅដកទៅគឺ 100% ដកគឺ 88% អញ្ចឹងគ្រូឃើញទេរូបជាអំណរទេថាពេលរកឃើញចម្លើយហើយនេះពេលរកឃើញចម្លើយហើយនេះពេលរកឃើញចម្លើយមិនមែនចេះតែយើងបានចម្លើយហើយចាប់តាយើងវងកញ្ចក់យកត្រូវនោះទេយើងត្រូវរកវិធីផ្សេងទៅទៀងមើលកែលោថាម៉េចកែលោថាមានចម្លើយណាមួយខ្លីងាយជាងនឹងចម្លើយដើម្បីដោះស្រាយចំណោទមានចម្លើយច្រើនណាស់មានចំណាយច្រើនណាស់មានវិធីសំទោសមានវិធីច្រើនណាស់ដើម្បីរកចម្លើយណាដើម្បីរកចម្លើយមានវិធីច្រើនណាស់វិធីនឹងយើងត្រូវតែសិក្សាគ្រប់ជ្រុងជ្រោយគ្រូធ្លាប់កែមាសាច្រើនហើយក្នុងចំណោទមួយចម្លើយដូចគ្នាតែសិស្សធ្វើវិធីច្រើនណាស់តាមច្រកតាមវិធីនឹងច្រើនណាស់ជួនកាលចម្លើយមួយគេមានសិស្សធ្វើវិធីដល់ជាង10ណាជាង10ណាបានដែរចម្លើយនៅតែដដែលនៅទៅអញ្ចឹងពិធីផ្សេងរាល់ពិធីទាំងអស់ហ្នឹងសិតតែត្រូវបានបន្ទុត្រូវដូចគ្នាមិនចាត់ទុកតែខុសទេឲ្យតែពិធីផ្លែកងាយតាមការគិតរបស់សិស្សម្នាក់តែបើសិនសិស្សចេះគិតយល់ល្អសិស្សចេះគិតពិធី2ឡើងលើទៅចេះគិតពិធី2ឡើងលើចឹងហោចឲ្យបាន2បើសិស្សចេះគិតពិធី2ឡើងលើទៅនោះគេចាប់ទុកជាសិស្សប៉ាកែហើយសូមអរគុណ